Bà xuស្ដីដល់បងប្អូននិស្សិតទាំងអស់ដែលសិក្សានៅវគ្គ Advanced Visual C# បាទអញ្ចឹងនៅក្នុងឆមាសនេះលោកគ្រូនឹងបង្ហាញពីរបៀបសរសេរកម្មវិធីជាមួយនឹង C# ប៉ុន្តែកម្រិតវា Advanced បាទនៅក្នុងការសិក្សាបាទអស់លោកអាចសិក្សាជាមួយប្រព័ន្ធ e-learning របស់សាកលវិទ្យាល័យដោយប្រើ computer tablet ឬ smartphone ផ្សេងៗបានដោយ login ចូលតាមការណែនាំរបស់បាទសាកលវិទ្យាល័យហើយបើសិនជានិស្សិតទាំងអស់មានបញ្ហាអាចទំនាក់ទំនងជាមួយលោកគ្រូកែវតុងខេងនិងលោកគ្រូក្រុមយន្តដែលមានលេខទូរស័ព្ទដាក់ឲ្យហ្នឹងឬក៏ online Telegram ណាលេខហ្នឹងបាទទំនាក់ទំនងទាំងការប្រឡងឬក៏ការប្រើប្រាស់សេវាផ្សេងៗទាក់ទងជាមួយនឹង e-learning ហ្នឹងបាទអញ្ចឹងដើម្បីសិក្សាទី1យើងត្រូវយល់ដឹងពីគេហៅថាគោលបំណងមុខវិជ្ជានឹងសិនបាទអញ្ចឹងគោលបំណងមុខវិជ្ជានឹងត្រូវបានរៀបចំឡើងដើម្បីផ្ដល់ចំណេះដឹងក្នុងការបង្កើតកម្មវិធីដោយប្រើប្រាស់បច្ចេកទេសមួយគឺ Object Oriented Programming ដែលយើងប្រើពី OOP ក្នុងការសរសេរកូដបាទអញ្ចឹងពីមុនយើងគ្រាន់តែសិក្សាពីរបៀបនៃការសិក្សាតែប៉ុណ្្នឹងឯងប៉ុន្តែឥឡូវយើងនឹងសិក្សាអំពីការរបៀបបច្ចេកទេសក្នុងការសរសេរតែម្ដងបាទតើតើបន្តទៀតគឺមុខវិជ្ជារបស់យើងតើតើជាមួយនឹងគេហៅថាការសរសេរនិងរៀបចំទិន្នន័យដោយប្រើប្រព័ន្ធ database ជាមួយនឹង application ដូចជា Access database ជាមួយនឹង database Access ឬក៏ SQL Server បាទអញ្ចឹងពីមុនយើងសេតែនៅលើ C# ឬក៏ទិន្នន័យវានៅលើ RAM តែឥឡូវយើងនឹងធ្វើការផ្លាស់ប្ដូររវាង C# និង Advanced database និង application វិញម្ដងណាយើងទាញទៅវិញទៅមកដូចក្នុងការប្រើប្រព័ន្ធផ្សេងៗដែលយើងឃើញនៅផ្សារទំនើបផ្សារអីឬក៏គ្រប់គ្រងបុគ្គលិកអីសន្តាគារឬក៏កន្លែងផ្សេងៗដែលប្រើប្រាស់ប្រព័ន្ធ IT ហ្នឹងបាទបន្ទាប់ពីយើងយល់ពីគោលបំណងអញ្ចឹងតើនិស្សិតក្រោយពីបញ្ចប់ការសិក្សាអញ្ចឹងបញ្ចប់ការសិក្សាបើនិស្សិតសិក្សាតាមការកំណត់របស់សាកលវិទ្យាល័យកម្មវិធីដែលរៀបចំដោយសាកលវិទ្យាល័យពេលចប់បាទទី1និស្សិតគាត់យល់នឹងពាក្យបច្ចេកទេសគេហៅបច្ចេកទេសនិងឧបករណ៍ផ្សេងៗសម្រាប់ការប្រើប្រាស់ជាមួយនឹង software ការសរសេរដោយ C# Advanced C# អនុវត្តទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែងមានន័យថាសិក្សាអនុវត្តទ្រឹស្ដីយើងយល់ពី concept ទ្រឹស្ដីហើយយល់អនុវត្តវាហើយយើងមកអនុវត្តជាក់ស្ដែងថែមទៀតតើវាមានអ្វីដែលគាត់ចាំបាច់ត្រូវឲ្យយើងអាចយល់បានណានេះជារឿងដែលនិស្សិតគាត់ត្រូវយល់ដឹងស្វែងយល់ទី1យល់ពីទ្រឹស្ដីចេះអនុវត្តទ្រឹស្ដីហើយអនុវត្តជាក់ស្ដែងទី3គឺចេះបកស្រាយពីប្រសេសរបស់កូដបាទតើកូដនោះវាដំណើរការយ៉ាងដូចម្ដេចឬក៏កម្មវិធីនឹងដំណើរការបានយ៉ាងដូចម្ដេចបាទមួយទី4ចំណុចទី4គឺបង្កើតកម្មវិធីដោយបានកំណត់បញ្ហាដោយការវិភាគឬក៏ដោះស្រាយបញ្ហាទាំងនោះបាទមានន័យថាពេល error កូដកើតឡើងយើងអាចកំណត់បញ្ហាតើវាបញ្ហាអ្វីដែលកើតឡើងវិភាគវាមើលតើបញ្ហានោះមកពីអ្វីខ្លះហើយចាប់ផ្ដើមកំណត់វិធីសាស្ត្រដោះស្រាយនេះជាអ្នកសរសេរ software បាទទី5គឺការបង្កើតកម្មវិធីគ្រប់គ្រងទិន្នន័យផ្សេងៗរបស់ស្ថាប័នបាទនេះដែលបងប្អូនកាលណាបងប្អូនឈានដល់ចំណុចទី5នេះហើយមានន័យថាយើងអាចរកការងារឬក៏ជាអ្នកសរសេរ program ជាមួយនឹងកម្មវិធីនឹងបាននៅក្រុមហ៊ុនផ្សេងៗបាទក្រោយពីអស់យើងចេះហើយទី6មានបងប្អូនទាំងអស់មានគេថាធ្វើបទបង្ហាញឡើង presentation ឡើងរៀបចំ slide អីដោយភាពជឿជាក់មានអ្នកបងប្អូនមិនខ្លាចទេអ្វីដែលបងប្អូននិយាយហ្នឹងគឺមានផុសតាងនឹងការប្រសេសកម្មវិធីជាក់ស្ដែងមានសមត្ថភាពធ្វើការងារជាក្រុមដោយឯករាជ្យបាទមានន័យថាបងប្អូនអាចសរសេរ software អាចធ្វើការងារជាមួយគ្នាពិភាក្សាជាមួយគ្នាជួយគ្នាបាទមានន័យថាជួយគ្នាហើយយើងត្រូវចេះការងារជាក្រុមមានន័យថាតើក្នុងក្រុមហ្នឹងគាត់មានសមត្ថភាពដងគាត់ចេះអីខ្លះយើងត្រូវរៀបចំគ្នាយ៉ាងម៉េចដើម្បីឲ្យគាត់ព្រោះមិនមកក្រុមសរសេរ software ទាំងអស់ឬក៏រៀបចំឯកសារទាំងអស់ឬក៏ធ្វើការងារ presentation ទាំងអស់ឲ្យគាត់ត្រូវបែងចែកគ្នាជួយគ្នាបាទពីណាគាត់បកកែអីពីណាគាត់កែដើម្បីធ្វើម៉េចឲ្យក្រុមហ្នឹងទទួលបានជោគជ័យបាទនេះគឺជាចំណុចដែលយើងរៀបចំកម្មវិធី RAM សម្រាប់ឲ្យនិស្សិតគាត់យល់ដឹងពីកម្មវិធីហ្នឹងឲ្យបានច្បាស់លាស់បាទ
អញ្ចឹងមេរៀនដើម្បីទទួលបានគឺមេរៀនយើងនៅក្នុងការសិក្សា Advanced C-Sharp ហ្នឹងគឺមាន5ជំពូកជំពូកទី1នេះគឺ OOP គេហៅ Object Oriented Program បច្ចេកទេសសរសេរមួយយ៉ាងបាទតើយើងមានបច្ចេកទេសអីដើម្បីសរសេរបាទទី2គឺ Ado.net តើ Ado.net ជាអ្វីវាជាការងារសម្រាប់អាចឲ្យកម្មវិធីយើងដំណើរការជាមួយ database យ៉ាងដូចម្ដេចហ៎ក្រោយពីអស់លោកយល់ហើយទី3គេនឹងណែនាំថាតើយើងធ្វើម៉េចដើម្បីភ្ជាប់ទៅកាន់ data source នោះគឺ database ដូចជា Access SQL Server Oracle ជាដើមក្រោយពីអស់លោកអាចភ្ជាប់បានហើយតើយើងធ្វើម៉េចដើម្បីដំណើរការវាឲ្យនឹងយកទិន្នន័យយកមកប្រើប្រាស់បានហើយចំពោះទី5តើយើងចង់កែចង់ update ចង់យកទិន្នន័យមកផ្ទុកនៅលើ client ឬក៏ user បានហ្នឹងតើយើងធ្វើការយ៉ាងដូចម្ដេចបាទនឹងបញ្ជាក់នៅចំពោះទី5បាទនេះគឺជាមេរៀនដែលយើងសិក្សានៅក្នុងឆមាសហ្នឹងហើយបងប្អូននិស្សិតអាចទទួលបានចំណេះដឹងនឹងបាទទីបន្តមកទៀតគឺតកតងបន្ទុកវត្តមានបាទដែលបងប្អូននិស្សិតទាំងអស់ផងបានសិក្សាហើយប៉ុន្តែយើង e-learning អស់លោកអាច log ចូលប្រព័ន្ធប្រើប្រាស់មុខងារចូលរួម video conference ជាមួយគ្រូ group discussion នៅក្នុង Telegram លោកគ្រូsẽឲ្យបន្ទុកណាហើយកិច្ចការស្រាវជ្រាវបន្លំពាក់កណ្ដាល 20% ហើយនៅបន្លំបញ្ចប់វគ្គគឺ 50% អញ្ចឹងបងប្អូនអាចពិនិត្យមើលថាតើបន្ទុកណាដែលបងប្អូនត្រូវការបាទគឺចាំបាច់ទាំងអស់ណាបាទដើម្បីធ្វើការងារបាន 100% ហ្នឹងអញ្ចឹងសូមនិស្សិតចូលរួមជាមួយនឹងគ្រូបាទអូខេអរគុណសម្រាប់ការយកចិត្តទុកដាក់ហើយសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងនិងទទួលការណែនាំហើយក៏បទពិសោធន៍ថ្មីៗពីគ្រូដើម្បីអភិវឌ្ឍខ្លួនឯងបាទ